អាយកាចាត់ទុកការមិនបង្ហាញខ្លួនរបស់សកម្មជនចលនាមេដាធម្មជាតិក្នុងសវនាការគឺជាចេតនាទុច្ចរិតសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី5មិថុនាបានបន្តសវនាការលើសកម្មជនបរិស្ថាន10នាក់ពាក់ព័ន្ធនឹងបទចោទប្រកាន់ប្រមាថអង្គព្រះមហាក្សត្រនិងរួមគំនិតក្បត់ប៉ុន្តែក្រុមយុវជនបរិស្ថាននៃចលនាមេដាធម្មជាតិចំនួន5នាក់បដិសេធមិនចូលរួមសវនាការព្រះរាជអាជ្ញារងលោកសេងហៀងចាត់ទុកការមិនបង្ហាញខ្លួនរបស់សកម្មជនចលនាមេដាធម្មជាតិក្នុងសវនាការគឺជាចេតនាទុច្ចរិតឬមានបំណងក្រឡុកនីតិវិធីតុលាការសកម្មជនចលនាមេដាធម្មជាតិលោកលីច័ន្ទដារាវុធលើកឡើងថាពួកគេមានចេតនាក្នុងការចូលរួមសវនាការប៉ុន្តែលោកយល់ថាភាគីតុលាការហាមឃាត់មិនអោយអ្នកគ្រប់គ្រងឬអ្នកសារព័ត៌មានចូលស្ដាប់សវនាការគឺជាការរំលោភបំពានគោលការណ៍ជំនុំជម្រះជាសាធារណៈគណៈបកប្រឆាំងហៅលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាអាណត្តិ4មិនបានឆ្លុះបញ្ចាំងពីភាពសេរីនិងយុត្តិធម៌គណៈបកប្រឆាំងលើកឡើងថាការបោះឆ្នោតដែលប្រកបដោយភាពត្រឹមត្រូវយុត្តិធម៌បានលុះត្រាតែបរិយាកាសនយោបាយគ្មានការចាប់ខ្លួនការគំរាមកំហែងលើឋានៈដឹកនាំនិងសកម្មជនគណៈបកប្រឆាំងការលើកឡើងនេះបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាគ្រប់គ្រងនិងទទួលយកលទ្ធផលបោះឆ្នោតដែលប្រកាសដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបកោជបឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាទទួលបានអាសនៈក្រុមប្រឹក្សារាជធានីខេត្តចំនួន504អាសនៈក្នុងចំណោមអាសនៈសរុបចំនួន559ខណៈគណៈបកឆន្ទៈខ្មែរទទួលបាន47អាសនៈនិងគណៈបកកម្លាំងជាតិទទួលបាន8អាសនៈដោយឡែកអាសនៈក្រុមប្រឹក្សាក្រុងស្រុកខណ្ឌវិញគណៈបកប្រជាជនកម្ពុជាទទួលបាន3257ក្នុងចំណោមអាសនៈសរុបចំនួន3641គណៈកណបឆន្ទៈខ្មែរទទួលបាន312អាសនៈគណៈបកកម្លាំងជាតិទទួលបាន69អាសនៈគណៈបកហ៊ុនស៊ីមពេជ្រទទួលបាន2អាសនៈនិងគណៈបកខ្មែររួមជាតិទទួលបាន1អាសនៈអ្នកវិភាគថៃចិនបញ្ជូនអ្នកការទូតដ៏មានឥទ្ធិពលធ្វើជាអគ្គរដ្ឋទូតចិនថ្មីប្រចាំកម្ពុជាដើម្បីទប់ទល់នឹងអាមេរិករដ្ឋាភិបាលចិនកុម្មុយនីសនឹងបញ្ជូនអ្នកការទូតដ៏មានឥទ្ធិពលរបស់ចិនគឺអតីតអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនពីនមកកាន់តំណែងជាអគ្គរដ្ឋទូតចិនថ្មីប្រចាំកម្ពុជាជំនួសលោកវ៉ាងវិនធានដែលទើបបញ្ចប់អាណត្តិលោកវ៉ាងវិនពីនបានធ្វើជាអ្នកនាំពាក្យក្រសួងការបរទេសចិនចាប់ពីខែកក្កដាឆ្នាំ2020ដល់ខែឧសភាឆ្នាំ2024លោកជាបុគ្គលមានរូបដែលឆ្អិនឆ្អៅក្នុងការអនុវត្តគោលនយោបាយបម្រើផលប្រយោជន៍ប្រទេសចិននិងជាមនុស្សគន្លឹះសម្រាប់មេដឹកនាំចិនដែលតែងតែចេញសារប្រឆាំងនឹងថ្កល់ទោសអាមេរិករឿងគាំទ្រសកម្មជនហុងកុងប្រមូលផ្ដុំសម្ដែងមតិទាមទារសេរីភាពរឿងបញ្ហាកោះតៃវ៉ាន់និងបញ្ហាសមុទ្រចិនខាងត្បូងនាពេលកន្លងទៅជាដើមមន្ត្រីកុលប្រកុលទូរស័ព្ទដល់ម្ចាស់ហាងនៅខេត្តត្បូងឃ្មុំវិញក្រោយរងការរិះគន់ពីមហាជនមន្ត្រីកុលកាលពីថ្ងៃទី4មិថុនាបានសម្រេចប្រកុលទូរស័ព្ទជាង 1,000 គ្រឿងឲ្យម្ចាស់ហាងវិញម្ចាស់ហាងទូរស័ព្ទរដ្ឋាមេមត់ដែលត្រូវមន្ត្រីកុយដកទូរស័ព្ទក្នុងខេត្តត្បូងឃ្មុំបង្ហោះសារនៅលើទំព័រ Facebook របស់ខ្លួនថាហាងរបស់ពួកគេទទួលបានទូរស័ព្ទវិញហើយចំណែកហាងពីរផ្សេងទៀតគឺហាងណាតូលក់ទូរស័ព្ទនិងហាងឈ្មោះពិសិដ្ឋបានប្រកាសពីការទទួលទូរស័ព្ទមកវិញផងដែរការប្រគល់ទូរស័ព្ទឲ្យម្ចាស់ហាងវិញនេះបន្ទាប់ពីមានការជួបពិភាក្សាដោះស្រាយគ្នារវាងមន្ត្រីកុយនិងម្ចាស់ហាងទូរស័ព្ទដោយមានការសម្រួលពីក្រុមហ៊ុននាំចូលសាគមអេកូទេចរដល់3មួយនៅខេត្តស្ទឹងត្រែងប្រជុំបាត់បង់ទាំងស្រុងទីតាំងដែលរដ្ឋាភិបាលកំណត់ជាតំបន់សហគមន៍អេកូទេចរធម្មជាតិភ្នំជំរកសัตว์ក្នុងខេត្តស្ទឹងត្រែងក
ំពុងប្រឈមការបាត់បង់ទំហំព្រៃឈើទាំងមូលនិងភ្នំធម្មជាតិជាច្រើនទៀតបង្កឲ្យប៉ះពាល់ប្រាក់ចំណូលសហគមន៍តាមរយៈវិស័យទេសចរក្នុងតំបន់ពលរដ្ឋជាច្រើនពាន់គ្រួសារនៅឃុំសំអាងស្រុកថាឡាបរវត្តខេត្តស្ទឹងត្រែងសោកស្ដាយដែលមរតកធម្មជាតិទាំងនេះកំពុងរងការឈូសឆាយព្រៃនិងសកម្មភាពកាប់ឈើធ្វើអាជីវកម្មចុងក្រោយនៅរយៈពេល6ខែកន្លងទៅនេះពួកគេអះអាងថាដើមឈើទូចធំគ្រប់ប្រភេទត្រូវបានកាប់ផ្ដួលធ្វើអាជីវកម្មដឹកចេញខាងក្រៅដោយគ្មានការទប់ស្កាត់